ជំរាបសួរហើយសូមស្វាគមន៍អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញជូនរបៀបធ្វើស៊ុបត្រឡាចញាត់សាច់ដែលមានរសជាតិឆ្ងាញ់បែបគ្រឿងផ្សំធម្មជាតិខ្ញុំប្រើត្រឡាចខ្ចីមួយផ្លែរួមផ្សំជាមួយផ្សិតការ៉ុតកិនឆាយខ្ទឹមបារាំងសាច់មាន់ចិញ្ច្រាំបង្គាស្រស់ជាដើមសម្រាប់គ្រឿងផ្សំលម្អិតសូមមើលនៅ description ខាងក្រោមខ្ញុំចាត់សម្បកត្រឡាចចេញហើយកាត់ជាកង់រួចឆ្កៀលយកស្នូលចេញបើស្នូលនៅខ្ចីខ្ញុំទុកបង់ទឹកស៊ុបបើមិនមានត្រឡាចទេអាចប្រើត្រសក់ប្រភេទធំវែងក៏បានកាត់ការ៉ុតជាដុំហាន់ផ្សិតភ្លៅមាន់ខ្ញុំប្រើផ្សិតនេះព្រោះវាស្វិតស្រួយច្រប់ហើយមានរសជាតិឆ្ងាញ់ខ្ញុំផ្សក់យកសរសៃកិនឆាយចេញរួចកាត់ខ្លីៗខ្ញុំប្រើម្រេចស្ករទឹកត្រីអំបិលខ្ទឹមសខ្ទឹមបារាំងចិញ្ច្រាំជីបន្ស៊ុយនិងស្លឹកខ្ទឹមខ្លះប្រឡាក់ជាមួយសាច់ឲ្យសព្វញាត់ក្នុងកង់ត្រឡាចហើយសង្កត់ឲ្យណែនល្អដល់ពេលយើងធ្វើទឹកស៊ុបដោយបំពងខ្ទឹមនិងភ្លើងតិចហើយដាក់បន្លែទាំងនេះចូលឆាឲ្យទន់មួយស្រពាប់ទើបថែមស្ករ chicken paste ឬម្សៅស៊ុបម្រេចឆាមួយស្រពាប់ទើបថែមទឹកក្តៅ3ទៅ4កែវគ្របដាំដល់ពុះទើបថែមស្នូលត្រឡាចនិងត្រឡាចញាត់សាច់ចូលគ្របចំអិនដល់10ទៅ15នាទីទើបថែមផ្សិតនិងបង្គាគ្របដាំដល់ពុះលក់មើលហើយថែមទឹកត្រីម្រេចជីបន្ស៊ុយជាការស្រេចខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានចូលមក Channel របស់ខ្ញុំបើចូលចិត្តសូមជួយ Like Share Comment ឬ Subscribe សូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ